បងបងសំណុំពោយ៉ាងមិនបានផលចេះបើទៅកាន់ឈ្មោះអញ្ចឹងណាឥឡូវបងបងនិយាយមកបាទបងសំណុំពោមើលឥឡូវត្រូវយើងចាប់បានផលហើយទេបងជាម្ចាស់ស្នេហ៍អារម្មណ៍មិនគិតថាយើងធ្វើខ្សែហើយយើងចំណាយចំណាយចង់បានចូលខ្សែមកគ្រូឡើងមកពេញពេញបាត់អីចាប់បានហ្នឹងហើយកុំកុំឲ្យហាងឆេងទៀតពេកហាងឆេងទៀតពេកក៏អត់ធ្វើខ្លួនគ្នាអ្នកធ្វើនៅចុះឆ្នៃចឹងណាហ្នឹងហើយហ្នឹងហើយហ្នឹងហើយបើទាំងជាផលបំផុតអាចជាប្រមាណគឺថាយ៉ាងអន់ផុតណាគេអាចបានដូចខ្លួនណាបើធំបំផុតទៀតនៅមក4 5 3ហ្នឹងបាទនៅមក4 5 3ហ្នឹងបាទបាទវ៉ាវអត់ឲ្យឃើញដូនអូនខ្លាំងហងទៅបានមិនមែនបាទបាទស្លាប់ពីដល់ទឹកមិនលីបងក្នុងបង15លីត្របាញ់អូនបាញ់បានទាំងអស់បាញ់បានខ្លះបងនេះដល់ហើយដល់ឆ្នាំនេះអេខ្ញុំសិនគីដល់ដល់ណានេះមើលពីត្រូនកៅអូកៅបងអានេះយូរជាងមិនទេលេអត់ទៅអត់ទៅត្រីយ៉ាងណាគាត់មកគួយវិញមកគួយចូលមកមកមុខភាគច្រើនមកយកទៅលក់នៅណាមួយគេមកយកដល់ផ្ទះមួយខាងព្រៃវិញអូខាងអ្នកព្រៃវិញចាគេមកយកដល់ផ្ទះអូអញ្ចឹងចូលឥឡូវធ្វើមិនទាន់គេមកលក់ជាគីឡូអញ្ចឹងតែសមមានហាងជាងនេះគេចាំលក់ដល់ត្រូវទៅរៀងថ្លៃទៅគេលក់អូលក់ស្រួលចាប៉ុន្តែអត់ធ្វើមុខទេគេចាំជាក់តិចសោះហើយចឹងនឹងកដឿងហីបងចឹងនឹងកដឿងម៉ាស៊ីនប្រើអាគូយន្តចាប្រើតលេថងចាំបើហើយជាច្រូតខែណាបងស្រូវនេះទាំងអស់ច្រូតមួយខែទេប្រហែលអស់បើຕ້ອງចុងខែនេះដោយសារវាលិចកន្លះខែមែននេះចាលិចកន្លះខែទុំកន្លះខែវាចំណាយពេលសមូលត្រីហ្មងប៉ុន្តែវាអត់ចេញមកណាបើបងបានត្រីនេះបាទបាទអឺរនងបានស្រូវស្រូវយកបានមួយគីឡូមិនតែតែ2ឆ្នាំតាមញ៉ែបាន1208ចាំបាន15គ្រប់ទឹកហើយនេះប្រើជីអស់ច្រើនហើយបងប្រើច្រើនអញ្ចឹងអាក្នុងបរិបទ2024នេះស្រូវថ្លៃហ្នឹងបូត្រីថ្លៃស្រូវជីក៏ថ្លៃស្រូវក៏ថ្លៃបើណាគ្រាន់វាថ្លៃក៏នេះដូចសង្ហើយប្រើឆ្នាំច្រើនទៀតហ្នឹងហើយវាបានបោះអាខ្លះខ្លះលោកនឹងវាដាច់កគួរដាច់បាទកក់ស្កោតែវាទៀងមិនសារទេអូវាទីមួយវាស្កោដោយសារទឹកភ្លៀងហើយលឺដូចមានសាប់ឡាតកាត់កោត្រូនោះនេះកៅនោះស៊ីកៅផងកដោផងគេបាញ់គ្រប់តែគ្នាអូបាញ់មកស្ដីទីត្រូនេះអូបាញ់ត្រូនេះបងឥឡូវបច្ចេកវិទ្យាទៅលើបងនេះណៃដោយសារយើងជួលគេប្រាក់ចាជួលគេដាក់ទៅមុខរពេលលោកអសៅគ្នាបានអុយបានតអុយតពេលហ្នឹងហើយណៃអុយជួលគេជួលគេមិនចប់អញ្ចឹងហើយម៉ាស៊ីនសំបីតែច្រូតផ្លែសោះហើយនោះអស់ម៉ោង 20,000 អញ្ចឹងអត់តជួលម៉ាស៊ីនគេដែរចាជួលច្រូតអូបើយើងអត់អុយគេមកណាគេពង្ហោននោះតែជួលកណូតគេទៀតអូដោយសារជួលគេមកជួយដៃផ្សេងទៀតហ្នឹងហើយបងបើអូសម្នាក់ឯងមកអូសខ្លួនឯងក៏មិនស្រួលដែរមែនទេបងចាទៅចិត្តអូសមួយថ្នល់ទៅយើងប្រឈោះច្រកអញ្ចេះទៅក៏បើយើងខ្លួនលក់ក៏មួយគេមកទៅគេថឹងគេទិញនឹងសើមមែនទេបងចាសណាតែយើងមិនលក់គៀងដកទៅផ្ទះដាក់ព្រៃថងដកទៅផ្ទះហាលទៅហូបទៅបានបានបានទីតាមតិចតាមច្រើនបើណែបើបងសនុំពោយ៉ាងម៉េចបើបានផលចេះបើទៅកាន់ឈ្មោះអញ្ចឹងណាឥឡូវបងនិយាយមកចាប់ថ្លៃបាទបងសនុំពោមើលឥឡូវស្រូវយើងចិត្តបានផលហើយ
ទេបងជាម្ចាស់ស្រែអារម្មណ៍មិនពេលដែលយើងធ្វើស្រែហើយយើងចំណាយច្រើនអស់ចំណាយច្រើនចង់បានចូលថ្លៃ1គីឡូឡើង1000 7000អីតែបានរួចខ្លួនហ្នឹងហើយហ្នឹងហើយកុំឲ្យហាងឆេងទៀតពេកកុំឲ្យហាងឆេងវាទៀតពេកក៏វាអត់រួចខ្លួនគ្នាអ្នកធ្វើណាវាចោះចំណាយច្រើនណាស់ហ្នឹងហើយហ្នឹងហើយច្រើនណាស់ហ្នឹងហើយហ្នឹងបើសិនជាថោកបំផុតហើយជាប្រមាណគាត់តាយ៉ាងអន់បំផុតណាគេអាចបានរួចខ្លួនណាបើធប់បំផុតភ្លាក់ដល់ណាស់នៅ14 13អីចាបាទនៅ14បានណាប្រជីតែមកថ្លៃដែរបាទបាទបងបងឧបមាថាជីប្រភេទជីដែលអន់ជាងគេចុះថ្លៃ1ក្រុមហ្មង120000ចុះអាថ្លៃជាងគេអាថ្លៃជាងគេបើប្រុសស្អាតទិញនឹងទិញ7 15000 17000ហ្នឹងហើយអញ្ចឹងវាថ្លៃអញ្ចឹងមកហិចតៃប្រហែល1ក្រុមប៉ះណាវាស្រូវអត់កើតបាញ់ឆ្នាំដាក់បាញ់ឆ្នាំដាក់មិនហេតុតាមានតែ3ក្រុង3ក្រុងវាអស់600000គេអ្នកមានគេដាក់លើនោះទៀតបាទដាក់យើងនេះអត់ក៏3ក្រុងបាទបាទវាជាបរិបទមួយដែលយើងត្រូវប្រើជីដែរណាវាមិនថាមិនប្រើទេប្រើគ្រាន់ថាយើងប្រើដើម្បីឲ្យវាកាត់បើទៅយើងអត់ប្រើក៏អត់បានផលដែរមែនទេបងហ្នឹងហើយអញ្ចឹងបើសិនជាបាន1700បងប្អូនគឺប្រជាកសិករយើងបាទជាកសិករយើងគាត់ត្រេកអរតែមានតែម្ដងទេបាទហ្នឹងហើយបាទហើយនឹកមានជួចោលឬជួព្រោះបាទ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 ដូចប៉ះណាតែអត់ស្មៀងចាស់មានរើសលប់ទៀតយើងជួយើងប្រើប្រេងជួចាយើងប្រើម៉ាស៊ីនបាទជួលគេបាទជួលគេបើប្រើម៉ាស៊ីនខ្លួនឯងក៏ត្រូវការមិនធានាការរៀបចំជួសជុលបាទម៉ាស៊ីនសុទ្ធផងអីក៏ដូចតែគ្នាបាទបាទប្រេងក៏ថ្លៃការជួសជុលគ្រឿងយន្តកសិកម្មរបស់យើងក៏ថ្លៃបាទហ្នឹងឯងបាទបងអរគុណច្រើនខ្ញុំបន្តទៅទៀតហើយចាំថ្ងៃជ្រុះនេះខ្ញុំមកលេងទៀតអញ្ចឹងចុងខែនេះខ្ញុំមកលេងតានេះឆ្លៀតហ្មងណាបងអរគុណច្រើនបាទបាយបាយបាទបាយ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 ទឹកណាបងព្រោះទឹកហូរបងក្មេងបាយបាយណាបាទបងប្អូនអាអំបីមិញនេះបងស្រីក៏បាននិយាយអំពីបញ្ហាដែលកើតឡើងចំពោះការធ្វើស្រែអញ្ចឹងគាត់បញ្ឈមទៅនឹងតម្លៃនៃការប្រើប្រាស់គ្រឿងយន្តកសិកម្មដើម្បីភ្ជួរជួររាស់តែមកទៀតក៏ត្រូវចំណាយទៅលើថ្នាំកសិកម្មនិងជីហើយទី3ក៏ប្រឈមនឹងតម្លៃទិន្នផលកសិកម្មចុះទាបអញ្ចឹងក៏អត់ចំណេញអញ្ចឹងណាបាទបងប្អូនរាល់ការធ្វើស្រែមិនថាខេត្តណាខេត្តណាទេក្នុងសម័យបច្ចុប្បន្ននេះគឺជាសម័យយើងធ្វើដើម្បីលក់អញ្ចឹងការប្រើប្រាស់ជីជារឿងធម្មតាទៅហើយបងប្អូនហើយវាជារឿងធម្មតាដែលគាត់ត្រូវធ្វើហើយគេមានរបបត្រីបាទមកបែបធម្មជាតិបាទបងប្អូនណាមិនត្រឹមតែគាត់ចូលមកសំមុខទេមិនត្រឹមតែទិន្នផលដែលប្រើក្នុងវិស័យកសិកម្មនោះថ្លៃទេបងប្អូនគាត់ត្រូវចូលគេបាញ់ថ្នាំដោយប្រើដ្រូនបាទដោយប្រើឧបករណ៍កសិកម្មច្រើនមុខអញ្ចឹងគាត់អាចទៅបានចំណេញទេហើយគាត់ក៏សំណូមពរបើសិនជាឈ្មោះអាចផ្ដល់តម្លៃឲ្យគាត់បាន1គីឡូ1700អីចឹងទៅគឺគាត់មានទឹកចិត្តធ្វើបន្តហើយគាត់ក៏បានសល់លុយសល់កាក់ខ្លះដែរបងប្អូនបាទបងប្អូននេះគឺជាទិដ្ឋភាពដើមផលិតលឹតដូងនេះពេលល្ងាចហើយការវារកក្តោបទៅវិញទៅហើយខ្ញុំថតនេះដាក់ឲ្យតែបានទេសភាពខ្លះទៅបងប្អូនបាទ
ដោយបងប្អូនធ្លាប់ធ្វើការមានប្រវត្តិខ្ពស់បងប្អូននៅតែរអ៊ូរទាំខាងអត់សល់លុយអត់សល់កាក់អីចឹងណាព្រមអ្នកគាត់មានចំណូលមធ្យមឬទាបគាត់ចំណាយច្រើនចឹងគាត់អត់សល់ដែរបាទចុះបើសិនជាយើងជួយឲ្យបានហាងឆេងល្អបាទគាត់ក៏មានទឹកចិត្តថាធ្វើបន្តទៀតបាទហើយខ្ញុំជឿជាក់ថាស្រូវនៅក្នុងប្រទេសយើងទោះបីតែយើងប្រើជីកសិកម្មក៏ប៉ុន្មានក៏ប៉ុន្តែនៅមានលក្ខណៈធម្មជាតិច្រើនបាទអញ្ចឹងជាទីទុកចិត្តសម្រាប់បងប្អូនអ្នកដែលប្រើប្រាស់ការហូបចុកគឺល្អបាទអញ្ចឹងវាបន្តទៅមុខទៀតបាទខ្ញុំធ្វើបន្តទៅមុខទៀតបាទអញ្ចឹងបងប្អូនរងចាំតាមដានទស្សនាបន្តហើយវីដេអូថ្ងៃនេះអត់សូវនឹងទេដោយសារយើងអាចថាទីបាយផ្ទាល់អញ្ចឹងខ្ញុំប្រើដងដើម្បីទប់លំនឹងខ្យល់ហើយស្រួលដាក់ម៉ៃបញ្ចូលសំឡេងបាទអញ្ចឹងយើងដាក់មួយចុះគ្នាដំណោះបាទបាទបងប្អូននៅបែកកណ្ដោសបោដើមថ្នោតបាទបែកកណ្ដោក៏សំបោដែរក៏ប៉ុន្តែយើងអត់ដឹងថាចូលតាមផ្លូវណាដើម្បីទៅផ្ដិតយកទិដ្ឋភាពដើមថ្នោតនឹងបងប្អូនបាទប៉ុន្តែយើងមើលពីចម្ងាយសិនទៅណាមួយយើងប្រើ dual recording camera គឺអត់អាច zoom បានទេអញ្ចឹងអ្វីដែលមើលឃើញបានតែប៉ុណ្្នឹងបាទហើយតារាទេសភាពស្អាតបងប្អូនមានបឹងមួយបាទបឹងអញ្ចឹងទៅហើយតាមនេះផាយើងចូលស្រូវហើយមានអ្នកបពកត្រីច្រើនដោយសារពេលដែលយើងច្រូតយើងចាប់ដើមមានកន្លងម៉ាស៊ីនចូលស្រូវហើយតាមដងកន្លងគឺយើងអាចចោលប្រែបពកបានអញ្ចឹងសបោត្រីបាទសបោត្រីណាហើយហ្នឹងអូនេះដ្រូនវ៉ាវអត់ឲ្យឃើញដ្រូនអូនេះដ្រូនមែនបងបាញ់ថ្នាំមែនអូដែរឃើញទេលើទី1យ៉ាប្រើគេប្រើសាំងឬក៏ភ្លើងបងប្រើអុយនេះខ្លាំងហោះហោះកំពូលបានមិនមែនបងបាទមកស្លាប់គេដល់ទឹកមិនលីតបងអានោះទង15លីតឯងបាញ់អូនបាញ់បានទាំងអស់បាញ់បានអីខ្លះបងនេះអស់ហើយតែឆ្នាំនេះអេមដល់ម៉ាស៊ីនគេនៅដល់ណានេះអូវិតប្រូនខៅអូខាងមុខនោះអានេះយើងបញ្ជានឹងមិនទេលេអូអត់ចុះអរគុណករេមិនយ៉ាងដែរហួរនោះគួយវាដឹងយ៉ាងណោះគួយ